ទាំងអស់គ្នាជួបខ្ញុំបាទទៀតហើយ Dina Football បាទតោះយើងថ្ងៃនេះមកធ្វើទ្វារទៀតហើយអ្នកទាំងអស់គ្នាបាទប្រហែលថ្ងៃនេះខ្ញុំដាច់តែទ្វារតែម្ដងបាទសបោទ្វារបាទអូខេដាក់ទ្វារយើងឲ្យធ្វើដល់កន្លែងតែម្ដងទ្វារទាំងអស់វាមានសិលឹកអ្នកទាំងអស់គ្នាទ្វារទាំងអស់វាមាន3សិលឹកបាទសតតែឈើ3តែម្ដងបាទនេះយើងខ្ញុំបានលាបទំនប់ទឹកទី1ហើយអ្នកទាំងអស់គ្នាចប់ពីទឹកទី1ខ្ញុំបៀកដីបៀកអីមើលប្រហោងវាខាត់អីហើយបានចាប់ដើមលាបទឹកទំនប់ទី2មកទឹកទៀតមកទឹកអីហើយចាំយើងសម្រាប់វាមកទឹកទៀតគឺទឹកទំនប់ទី3នេះធ្វើទាំងអស់វាមាន4ទំនប់3ទំនប់អ្នកទាំងអស់គ្នាបើឃើញសាច់ឈើនឹងមកសាច់ថ្នាំរៀងខែហើយយើងប្រើតែ3ទំនប់ទេហើយអត្ថប្រយោជន៍នៃការប្រើទំនប់ច្រើនវាធ្វើឲ្យសាច់ថ្នាំបានក្រាស់ល្អធន់ជាមួយនឹងកម្ដៅជាមួយនឹងទឹកភ្លៀងវាមិនងាយនឹងជ្រាបទឹកដែលស្អាតតែយើងប្រើថ្នាំបានក្រាស់ល្អប្រើថ្នាំច្រើននឹងអត្ថប្រយោជន៍របស់ថ្នាំដែលយើងប្រើច្រើនទឹកច្រើនជន់ហ្នឹងអ្នកទាំងអស់គ្នាបាទដូចសិលឹកនេះមើលអញ្ចឹងជុំខាត់លេចអលេចុងក្រោយគឺលេចអ108អ្នកទាំងអស់គ្នាខាត់លេខ108ខាត់ហើយបានយើងលាបទំនប់ពីលាបអីចឹងនេះសូមបញ្ជាក់ទាំងអស់គ្នាថានេះជាឈើបេងមុខកៅប្រវែង2ម៉ែត្រ20អ្នកទាំងអស់គ្នាប្រវែងវា2ម៉ែត្រ20មុខកៅធំមែនតើហើយនេះគឺសត្វតែឈើបេងតែម្ដងអ្នកទាំងអស់គ្នាបាទខាងអ្នកសៀមរាបគេកំងអ្នកសៀមរាបគេកំងឈើមួយស្លឹកមួយស្លឹកតែម្ដងអ្នកទាំងគ្នាអត់មានស្នាមប៉ះទេសាច់ឡອດឈឹងតែម្ដងហើយសូមបញ្ជាក់ថានេះមិនមែនជាឈើរបស់ខ្ញុំមិនមែនធ្វើរបស់ខ្ញុំទេខ្ញុំគ្រាន់តែជាជាងថ្នាំបាទគ្រាន់តែធ្វើថ្នាំទេបាទអ្នកទាំងគ្នាដោយសារតែម៉ូយគាត់ជឿជាក់លើថ្នាំរបស់ខ្ញុំអញ្ចឹងបានគាត់ចេះដល់យកអីវ៉ាន់មកឲ្យខ្ញុំបាញ់ជារៀងរាល់ថ្ងៃតែម្ដងបាទអីវ៉ាន់ច្រើនសម្រាប់ធ្វើការបាញ់ថ្នាំមានច្រើនមែនតើអ្នកទាំងគ្នាពេលខ្លះរពេលដើរចេញក្រៅចេញអត់បានផងដោយសារតែអីវ៉ាន់នៅក្នុងក្លៀងច្រើនគេដឹកចាំឲ្យដល់កន្លែងឬក៏ខ្ញុំពេលខ្លះក៏ខ្ញុំចេញទៅតាមក្រៅអញ្ចឹងដែរហើយក៏សូមអភ័យទោសចំពោះមួយខ្លះដែរដែលខ្ញុំធ្វើអត់ទាន់ហើយគាត់បាទសារវល់ខ្លាំងពេកនឹងហើយសូមបញ្ជាក់ថាអ្នកទាំងអស់គ្នាដែលត្រូវការបាញ់ថ្នាំជួជុលថ្នាំទ្វារបង្អួចឲ្យឡើងវិញហ្នឹងអាចតំណតំណងលេខទូរស័ព្ទរបស់ខ្ញុំបានខ្ញុំនឹងរកពេលទៅធ្វើជូនអ្នកទាំងអស់គ្នាបាទហើយកុំភ្លេចជួយចុច Subscribe នៅ Channel នេះម្នាក់មួយផងដើម្បីឲ្យគ្រប់គោលការណ៍របស់គេជប់គ្រប់ចំនួន 1,000 Subscribe អ្នកទាំងអស់គ្នាបាទអីបើពេញចិត្តកុំភ្លេចជួយចុច Like នៅវីដេអូនេះផងអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ